បាទហ្នឹងហើយសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមានអំភ្លីប្រភេទអំភ្លី solo និងអំភ្លី sub ឡានបងប្អូនយកមកបង្ហាញបងប្អូនសម្រាប់ពុកម៉ែបងប្អូនយើងត្រូវការប្រភេទអំភ្លី sub អំភ្លី solo អាចតំណាក់តំនងទិញបានបងប្អូនហើយក៏មាន sub ឡានមាន solo ជាច្រើនហ្នឹងហើយបងប្អូនថ្ងៃនេះខ្ញុំមានអីវ៉ាន់ម៉ូតថ្មីមកខ្លះខ្លះៗអានេះប្រភេទ ampli solo បងប្អូនខាងនេះប្រភេទ ampli solo ampli solo យើងមាន DM បងប្អូនប្រភេទ class D អានេះយើងអាចលេងពីទឹកបាន4គ្រាប់ទៅ8គ្រាប់ដែរបងប្អូនបើយើងលេង4គ្រាប់គឺសុវត្ថិភាពមែនទែនបើយើងលេង8គ្រាប់គ្រាន់តែគ្នាប្រឹងតិចបងប្អូនវាអាចក្តៅបន្តិចបើយើងវាយ8គ្រាប់តែអាចលេងបានបងប្អូនហើយក៏មាន D set D set 300វ៉ាត់អានេះខ្លាំងបងប្អូន D set នេះខ្លាំងគួរសមតែតម្លៃវាក៏រៀងខ្ពស់ដែរអានេះតម្លៃវា100បងប្អូន D set នេះហើយក៏មាន Blue Wave សរសើរនៅប្រភេទ class D Blue Wave 3000នេះតម្លៃវា90រៀលជាងដែរបងប្អូនហើយ DM នេះតម្លៃទាបជាងតម្លៃវា65រៀលហើយក៏មានមកខាងនេះមាន ampli sub បងប្អូន ampli sub D set នេះមកថ្មីហ៎បងវ៉ាត់ក៏ដាក់ធំ5000វ៉ាត់ប៉ុន្តែវ៉ាត់ពិតប្រកបតែ1500ទេបងប្អូននេះ D set នេះយើងអាចលេង sub ពីទឹកកន្លះមេដែក156បានមួយគូបងប្អូនហើយយើងអាចលេង3ទឹកមួយក្របឲ្យបានបងប្អូនហើយតម្លៃគាត់ធូរថ្លៃដែរទេតម្លៃ40រៀលជាងហើយខាងនេះ D set 3000បងប្អូនយើងស្លាប់ស្គាល់ច្រើនហើយអានេះតម្លៃវារៀងខ្ពស់ដែរតម្លៃវាក្បែរ60រៀលហើយខាងនេះ Blue Wave បងប្អូន5500តែបានដាច់ stop មួយរយៈឥឡូវបានចូលវិញហើយតម្លៃវា100ជាងបងប្អូន100ក្រាស់យើងអាចលេង3ទឹក4ទឹកបាន Blue Wave នេះបងប្អូន5500នេះហើយក៏មាន DV 77D 88D ពួកនេះលេង3ទឹកបានបងប្អូនលេង3ទឹកមេដែក170 180 2ចន់3ចន់នេះបានបងប្អូន 88D ហើយតម្លៃគាត់ក្រោម100បងប្អូនហើយក៏មានខ្នាតធំធំបងប្អូនមាន DV 9000វ៉ាត់សម្រាប់លេង3ទឹកក85មេដែក220ហើយក៏មាន DV 10000វ៉ាត់បងប្អូនស្រាប់បងប្អូនយើងត្រូវការ ampli ធំធំ ampli លេង sub ឡានមាន DV DM បងប្អូនហើយក៏មាន sub ផ្សេងផ្សេងទៀតបងប្អូនដោយសារបានយើងនៅក្នុងកេះអញ្ចឹងអត់បានឆែកអស់ទេអញ្ចឹងខ្ញុំបង្ហាញតែ ampli sub ទេសម្រាប់ពុកម៉ែបងប្អូនយើងត្រូវការឧបករណ៍ផ្សេងផ្សេងទៀតអាចឆែកចូលឆែកមើលក្នុង page បងប្អូន168ហាងលក់ប៉ះឡានហើយក៏នៅមានផ្សេងផ្សេងទៀតបងប្អូនហ្នឹងហើយសូមអរគុណច្រើនបងប្អូនយើងត្រូវការអីវ៉ាន់អាចចូលមកក្នុង page 168ហាងលក់បាសឡានបានហ្នឹងហើយសូមអរគុណ។